បាទសួស្តីជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media ថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអំពីរបៀបបំលែង version របស់ iPhone iPad បាទអញ្ចឹងដោយសារថ្ងៃទី30ខែ5 2018ហ្នឹង iPhone ក៏ទម្លាក់នៅ version ថ្មីរបស់គាត់គឺ version 11.4 បាទអញ្ចឹងហើយដោយសារ version ចាស់របស់ខ្ញុំគឺ version 11.3.1 អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបបំលែង OS ថ្មីឬក៏យើងហៅថាចំនួនថ្មីរបស់ iPhone iPad ហ្នឹងគឺ version 11.4 បាទដើម្បីតម្លើង version បានយើងត្រូវមានអ្វីខ្លះទី1បងប្អូនត្រូវតែមាន internet wifi connection បាទទី2បងប្អូនត្រូវតែមានថ្មហ្នឹងឲ្យលើសពី 50% ទី3បងប្អូនត្រូវតែមាន space ទំហំទូរស័ព្ទហ្នឹងឲ្យលើសពី 1GB ដើម្បីធ្វើការ update បានបាទដើម្បីធ្វើការ update ហ្នឹងបងប្អូនត្រូវទៅចូលទៅកន្លែង logo setting ដែលមានពណ៌ប្រភេទដូចនេះបាទខ្ញុំសូមចូលទៅកន្លែងហ្នឹងមកបាទមកទៀតនឹងឃើញដូចនេះអញ្ចឹងបងប្អូនចូលកន្លែងពាក្យថា general បាទ general នេះអញ្ចឹងខ្ញុំសូមមើលពាក្យ about សិន about នេះគឺ version របស់ខ្ញុំដូចខ្ញុំនិយាយគឺ version 11.3.1 បាទហើយខ្ញុំមាន space ហ្នឹងគឺ 1G.22 បាទអញ្ចឹងលើសពី 1G ហើយអញ្ចឹងខ្ញុំអាច update បានអញ្ចឹងខ្ញុំដើម្បី update ខ្ញុំបែកមកក្រោយវិញខ្ញុំចុចពាក្យថាកន្លែង software update បាទចុចជួយ update មកវានឹងធ្វើការ scan ទៅលើវាការ checking for update បាទឥឡូវវាពុំតែ checking ហើយនេះបាទ version ថ្មីហ្នឹងយើងឃើញថា version ថ្មីហ្នឹងគឺ version 11.4 បាទនេះ version 11.4 អញ្ចឹង 11.4 ហ្នឹងគាត់ទម្លាក់មកគឺថ្ងៃទី30ខែ5 2018បាទដើម្បីធ្វើការ update បងគាត់ជួយពិថា download and installation បន្ទាប់មកវានឹងទារ password របស់យើងបាទអញ្ចឹងខ្ញុំសូមបាយ password បន្ទាប់មកទៀតសូមរងចាំធ្វើការ download នេះឲ្យចប់វានឹងធ្វើការ reboot បាទបើ reboot ទូរស័ព្ទបងប្អូនអញ្ចឹងបងប្អូនរងចាំឲ្យវាចប់ percent ហ្នឹងចុច ok មកនិចតាមវាមកគឺយើងនឹងបាន version ថ្មីមួយគឺ version 11.4 នេះហើយបាទអញ្ចឹងដើម្បី update ហ្នឹងគឺមានប៉ុណ្ណឹងទេមានប៉ុណ្ណឹងទេអញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើ iPad ក៏ដូចគ្នាប្រើ iPhone ក៏ដូចគ្នាដែរគឺមានតែប៉ុណ្ណឹងយើងមានថ្មនៅលើ 50% មាន Wi-Fi connection ជាមួយនឹងមាន space នៅលើ 2G យើងធ្វើការ update បានហើយបាទអរគុណដែលបានទស្សនាវីដេអូ BK Media បើមានកន្លែងណាខុសក៏សូមខន្តីទទួលផងហើយសូមជួយ subscribe channel BK Media ដើម្បីទទួលបានវីដេអូថ្មីៗម្ដងទៀតអរគុណជម្រាបលាបងប្អូន